បាត់ហើយបងណាខាងឲ្យបានបោះបងខាងតាំងកសាំង16ក្រោយបើខាងតាំងកសាំងតែយើងចាក់កាវអត់តាន់ស្ងួតយើងលើកអត់តាន់បានបងណាហ្នឹងយើងលើកតាន់បានមើលលេងលេងសិនហ្នឹងហើយនេះយើងស្ងួតហើយខាងក្រាស់សាំងកាលតិចក្បែរតាំងកសាំងនឹងដែរក្បែរគ្នា82គ្រាប់ដុំ5អំពែហ្នឹងហើយអឺនេះបោះវងប្រុសនៅខាងក្មួយវត្តក្មួយអញ្ចឹងវត្តក្មួយអត់តាន់បានទេសារដុំភ្លើងអស់បងប្អូនដុំភ្លើងអស់អាមួយនេះដុំភ្លើងអស់អត់តាន់បានទេទៅទៅខានស្អែកខានស្អែកបានដុំភ្លើងមកដល់យើងដាក់ឲ្យគាត់អញ្ចឹងអឺបានតែពីរនេះទេអញ្ចឹងពីរនេះខាងកាលតិចមួយនេះខាងតាំងក្រសាំងណាអញ្ចឹងបងប្អូនត្រូវការយើងអាចតឡើងជូនបានចាប់ពី10គ្រាប់12គ្រាប់ទៅ20ទៅ30អញ្ចឹងណាបងប្អូនតាមបងប្អូនស្រឡាញ់អញ្ចឹងចង់បញ្ជាក់ថាអីវ៉ាន់នេះយើងយកពីខាងយកដុំភ្លើងបងប្អូនដុំភ្លើងយើងយកពីគេទេខាងវៀតណាមអីមកទេខ្ញុំតឡើងអាត្រឹមនេះទេត្រឹមក្របមកនេះណាគ្រឿងក្រូវានេះយើងធ្វើនៅស្រុកយើងតែសម្រាប់ដុំគឺយកពីគេមកទេបងប្អូនណាអញ្ចឹងនេះបោះបងប្រុសនៅក្មួយណាបាទបងប្រុសនៅក្មួយហើយអស់ហើយនៅតែដាក់ដុំចូលបងប្អូនដាក់ដុំចូលប្រេវាហើយហើយអស់ហើយក្របហើយអស់ហើយតើនៅតែយើងដាក់ដុំចូលអូខេហ្នឹងអញ្ចឹងក្មួយនេះចាំ2ថ្ងៃទៀតដោយសារដុំអត់ទាន់ចូលមកដល់ហ្នឹងបានពីដើមនេះបានហើយថ្ងៃហ្នឹងម៉ោង12អីបងអាចមកយកបានណាបាទម៉ោង12បងអាចមកយកបានអញ្ចឹងរាល់ការដែលបងកំងចំសៅរ៍អាទិត្យអាហ្នឹងបងកំងបានលឿនលឿនពីថ្ងៃឬមួយថ្ងៃហ្នឹងបានដោយសារខ្ញុំសម្រាប់ពីការងារអឺបើចំថ្ងៃខុសពីថ្ងៃសៅរ៍អាទិត្យអាហ្នឹងវាចាំ2ថ្ងៃ3ថ្ងៃហើយបើបងប្អូនកំងចំនៅដុំនេះខ្ញុំនៅអាហ្នឹងក៏លឿនដែរ2ថ្ងៃដូចគ្នា2ថ្ងៃដូចគ្នាបងប្អូនណា2ថ្ងៃដូចគ្នាបានតែបើសិនជាដុំអត់មានទេចាំ2ថ្ងៃទៅ3ថ្ងៃដោយសារបងដឹងបងប្អូនដឹងអីវ៉ាន់មិននៅស្រុកយើងអីវ៉ាន់នៅស្រុកគេអញ្ចឹងមកចេញពីស្រុកគេយកដល់ស្រុកយើងវារៀងយូរដែរគ្រាន់តែធ្វើដំណើរហ្នឹងចូល2ថ្ងៃ1ថ្ងៃហើយអញ្ចឹងវាអាចនឹងចាំយូរអញ្ចឹងណាបងប្អូនណាហ្នឹងជាស្រ័យបើសិនជាយូរមួយថ្ងៃជា2ថ្ងៃជាស្រ័យអញ្ចឹងពីដើមនេះសិតតែមួយចាស់ទេបងប្អូនមួយចាស់ចាស់គាត់យកទៅច្រើនហើយម្នាក់4 5គ្រឿងហើយតែគាត់យកទៅដាក់តឲ្យខាងភ្ញៀវប៉ុនគាត់អញ្ចឹងណាអញ្ចឹងហើយបងណាហើយអត់បានតេស្តភ្លើងទេបងដោយសារវាអត់តាន់ស្ងួតកៅខ្ញុំអត់តាន់ហ៊ានលើកអត់តាន់ហ៊ានកាន់ហ្នឹងហើយអគុយពងសាក់គុយពងសាក់ជួយអស់ភ្លើងដែរដែលបានបញ្ចូលយើងអត់សមមានពេលបញ្ចូលដោយសារយើងរវល់អញ្ចឹងណាធ្វើការរោងចក្របងប្អូនអញ្ចឹងឆ្លៀតឆ្លៀតពេលអញ្ចឹងយើងអាចធ្វើជូនពួកគាត់បានអញ្ចឹងហើយណាបងណាបងអាចមកយកបានម៉ោង12អាចស្ងួតកៅហ្នឹង